ជីតាទាំងអស់គ្នាថ្ងៃនេះអូនវិរិយាមកអានស្រៈពេញតួតោះមកអានស្រៈពេញតួជាមួយវិរិយាទាំងអស់គ្នារៀនស្រៈពេញតួមាន15តួអាអាអេអៃអ៊ុអ៊ូអោរឹរឺនឹលអែអៃអអៃពុកម៉ែបងប្អូនអ៊ំពូមីងជីតាទាំងអស់គ្នាអក្សរអនេះមិនជាព្យញ្ជនៈទេគឺជាស្រៈស្គាល់ពុកម៉ែបងប្អូនអ៊ំពូមីងជីតាទាំងអស់គ្នាថ្ងៃនេះអូនវិរិយាមកអានស្រៈពេញតួតោះមកអានស្រៈពេញតួជាមួយវិរិយាទាំងអស់គ្នារៀនស្រៈពេញតួមាន15តួអាអាអេអៃអ៊ុអ៊ូអោរឹរឺនឹលអែអៃអអៃពុកម៉ែបងប្អូនអ៊ំពូមីងជីតាទាំងអស់គ្នាអក្សរអនេះមិនជាព្យញ្ជនៈទេគឺជាស្រៈវិរិយាអានចប់ហើយជម្រាបលាពុកម៉ែបងប្អូនអ៊ំពូមីងជីតាទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ។